ជំរាបសួរពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះខ្ញុំមានរឿងនិទានខ្លីមួយគឺតកតងនឹងប្រវត្តិនាងកាលយក្ខិនីដោយសង្ខេបខ្លីព្រះបរមសាស្តាទ្រង់ប្រពន្ធស្ត្រីម្នាក់ដែលជាស្ត្រីដែលគ្មានកូននាងដឹងថាខ្លួនប្រកាសជាពុំមានកូនហើយនាងខ្លាចប្តីមានប្រពន្ធថ្មីទៀតដែលនឹងមានកូនបានប្រពន្ធថ្មីនោះនឹងមានអំណាចធំជាងខ្លួនទើបកាត់ចិត្តដើរទៅរកស្ត្រីម្នាក់ឲ្យធ្វើដីធ្វើជាប្រពន្ធដោយខ្លួនឯងមិនយូរប៉ុន្មានស្ត្រីដែលនាងរកមកឲ្យប្តីធ្វើជាប្រពន្ធថ្មីនោះក៏មានផ្ទៃពោះនាងប្រពន្ធដើមដឹងថានាងប្រពន្ធចុងមានផ្ទៃពោះក៏យកថ្នាំពឹសមកឲ្យប្រពន្ធចុងផឹកនាងប្រពន្ធចុងស្មានថាជាថ្នាំសម្រាប់រសាកក៏យកថ្នាំពឹសនោះទៅផឹកនាងប្រពន្ធចុងបានរលូតកូនស្លាប់ដល់ទៅ2លើកព្រោះថ្នាំពើរបស់ប្រពន្ធដើមនៅលើកទី3ប្រពន្ធចង់ត្រូវស្លាប់ព្រមទាំងកូននៅក្នុងពោះព្រោះថ្នាំពើរបស់ប្រពន្ធដើមដូចជាលើកមុនដែរប្តីបានដឹងរឿងនោះហើយក៏វាធ្វើបាបប្រពន្ធដើមរហូតដល់ស្លាប់តែម្ដងនាងប្រពន្ធដើមនិងនាងប្រពន្ធចង់ទាំងពីរអ្នកនេះបានចងកម្មពីវិរៈនឹងគ្នាម្ដងគឺប្រពន្ធចង់ស្លាប់ទៅកើតជាមេឆ្មាប្រពន្ធដើមស្លាប់ទៅកើតជាមេមាន់មេឆ្មាស៊ីពងមាន់និងមេមាន់ប្រពន្ធដើមស្លាប់ពីមេមាន់ទៅកើតជាមេខ្លាឯប្រពន្ធចង់មេឆ្មាកើតមកជាមេប្រះមេខ្លាស៊ីមេប្រះប្រពន្ធចង់មេប្រះកើតជានាងយក្ខិនីប្រពន្ធដើមមេខ្លាបានកើតមកជានាងកុលធីតានាងយក្ខិនីបានចាប់កូននាងកុលធីតាស៊ីអស់ដល់ទៅ2លើកនៅលើកទី3នាងកុលធីតាបាននាំកូនខ្ចីរបស់នាងរត់ទៅផ្ទះដើមកំណត់របស់ខ្លួននោះដល់ពាក់កណ្ដាលផ្លូវស្រាប់តែនាងយក្ខិនីដេញតាមក្រោយមកប្រកាត់នាងកុលធីតាបានឃើញនាងយក្ខិនីដេញតាមក្រោយដូចខ្លួនយ៉ាងនេះហើយមានការតក់សុតភ័យខ្លាចខ្លាំងជាទីបំផុតហើយបានរត់ចូលទៅក្នុងវត្តចេតពនមហាវិហារជួនជាពេលនោះព្រះសាស្តាកំពុងតែទ្រង់សម្ដែងប្រធរទេសនាអប់រំដល់ពួកពុទ្ធបរិស័ទនាងកុលធីតាបានចូលទៅចិត្តព្រះសាស្តាហើយយកកូនទៅដាក់ក្បែរព្រះបាទរបស់ព្រះអង្គហើយបានក្រាបទូលថាបបុត្រព្រះអង្គដ៏ចម្រើននាងខ្ញុំសូមប្រគេនកូនតូចនេះដល់ព្រះអង្គសូមព្រះអង្គមេត្តាទទួលយកចុះបន្ទាប់មកនាងយក្ខិនីក៏បានមកដល់ទីនោះដែរព្រះសាស្តាទ្រង់បានត្រាស់ទៅកាន់នាងទាំងពីរនោះថាណែនាងទាំងពីរនាក់ព្រោះហេតុអ្វីនោះបានជាពួកនាងតាមចងកម្មចងពៀដល់គ្នានឹងគ្នាមិនចេះជប់មិនចេះឈរយ៉ាងដូច្នេះហើយព្រះអង្គក៏ទ្រង់ត្រាស់ប្រគាថាថាណហេវេរេណវេរានិសមត្ថិថាកោទាចណងអវេរេណចៈសមន្តេអេសថធម្មោសណន្តណោក្នុងកាលណានាក៏ដោយធម្មតាពៀទាំងឡាយនៅក្នុងលោកនេះមិនដែលស្ងប់រងាប់ដោយការចង់ពៀឡើយតាមការពិតពៀទាំងឡាយដែលស្ងប់រងាប់បានដោយការមិនចង់ពៀនេះជាធរចាស់មានយូរយារណាស់មកហើយរឿងភិក្ខុកោសម្ពីព្រះបរមសាស្តាទ្រង់ប្រពោពួកភិក្ខុកោសម្ពីពួកភិក្ខុកោសម្ពីទាំងនោះគ្រាដើមគ្រាន់តែចោតគ្នាអំពីអបັດតូចតូចតែតែប៉ុណ្ណោះឯងតែដល់ក្រោយក្រោយមកក៏កើតមានការវិវាទឆ្លោះប្រកែកទាស់តែងគ្នាធំខ្លាំងឡើងខ្លាំងឡើងទោះបីជាព្រះពុទ្ធអង្គទ្រង់ត្រាស់ហាម5យ៉ាងណាក៏ដោយក៏ពួកភិក្ខុទាំងនោះមិនព្រមធ្វើតាមព្រះឱវាទរបស់ព្រះអង្គឡើយបើយ៉ាងនេះហើយព្រះពុទ្ធជាម្ចាស់ទ្រង់ជ្រាបច្បាស់នៅក្នុងប្រតិថាប្រកាសជាមិនបានប្រយោជន៍ទើបព្រះអង្គស្ដេចយាងចេញឆ្ងាយពីពួកភិក្ខុនោះទៅគង់ចាំព្រះវស្សានៅក្នុងព្រៃរខិតវ័នតែមួយព្រះអង្គឯងគត់ក្រោយមកពួកភិក្ខុកោសម្ពីទាំងនោះបានដឹងច្បាស់
នៅទូកំហុសរបស់ខ្លួនក៏ចូលទៅរកព្រះអានន្ទទេដើម្បីឲ្យព្រះអានន្ទជួយសុំខមាទោសនឹងព្រះអង្គហើយក្រាបថ្វាយបង្គំសុំឲ្យព្រះអង្គនិមន្តត្រឡប់មកវិញព្រះសាស្តាទ្រង់បានទទួលពាក្យសុំអរតនីរបស់ពួកភិក្ខុកោសម្ពីទាំងនោះហើយទើបស្ដេចជាងវិលត្រឡប់មករកភិក្ខុនោះវិញបានប្រទាននៅព្រះអវត្តដល់ពួកភិក្ខុកោសម្ពីទាំងនោះឲ្យមានការសាមគ្គីព្រមព្រៀងគ្នាចេះស្រឡាញ់គ្នាកុំឲ្យមានការឆ្លោះប្រកែកទាស់តែងគ្នាឯងតទៅទៀតដោយព្រះធម្មីកថាទីឃាវុជាដកហើយព្រះអង្គក៏ទ្រង់ត្រាស់នៅប្រគាថាដូច្នេះថាពួកជនតីទៀតមិនដឹងច្បាស់ថាពួកយើងទាំងអស់គ្នាកំពុងតែត្រដាបត្រដួសនៅក្នុងទីប្រជុំសង្ឃនេះឯជនទាំងឡាយណានៅក្នុងទីប្រជុំសង្ឃនោះដឹងច្បាស់យ៉ាងនោះសេចក្តីវិវាទទាស់តែងគ្នានិងស្ងប់រងាប់បានព្រោះពួកជនទាំងនោះបាទសូមអរគុណចំពោះការតាមដានទាំងអស់គ្នា